គោយន្តដែលកាច់ច្បាប់អត់ធ្លាក់បងប្អូនហ្នឹងហើយមកពីរសរកាច់ច្បាប់វាហ្នឹងវាបាក់បងប្អូនហ្នឹងហើយអញ្ចឹងជាដំបូងគឺយើងយកសោលេខ10បងប្អូនបាទយកសោលេខ10យើងមកអឺមូប្រឡងវាមកគ្រាប់នឹងចេញបងប្អូនបាទប្រឡងកាច់ច្បាប់ហ្នឹងបាទហ្នឹងនេះខ្ញុំមូចេញមកហើយរួចយើងយករងបាទប្រឡងមកគ្រាប់រងមកគ្រាប់ហ្នឹងយើងយកចេញបាទហើយក៏ទាញប្រាប់កាច់ច្បាប់ហ្នឹងបងប្អូនបាទហ្នឹងទាញមកក៏វាមានរសងបងប្អូនបាទនេះរសដែលខ្ញុំទាញមកហ្នឹងហើយវាជាប់បងប្អូនបាទវាបាក់បាក់ខ្ទាស់ជាប់នៅនឹងអបគៀបច្បាប់ហ្នឹងបងប្អូនបាទហ្នឹងហើយយើងទាញបាទទាញចេញមកបាទវាបាក់ប្រដាប់កាច់បាទដែរបងប្អូនបាទបាក់ប្រដាប់កណល់កលរបស់វាអញ្ចឹងក៏យកចេញមកបាទចេញមកក៏យើងយករសថ្មីបងប្អូនបាទយើងទិញរសថ្មីអញ្ចឹងមកបាទហ្នឹងហើយយើងហែកវាមកបាទយើងយករសថ្មីមកខ្ញុំដាក់បាទខ្ញុំរៀបចំដាក់បាទហ្នឹងហើយបងប្អូនដាក់ដូចដែលខ្ញុំដាក់អញ្ចឹងបងប្អូនបាទនេះអាកងុកវាហ្នឹងដាក់ធ្ពក់នឹងអាប្រដាប់កាច់ហ្នឹងបងប្អូនបាទហ្នឹងហើយនឹងអាកងុកវាហ្នឹងបែរមកខាងក្រោយបងប្អូនបាទហ្នឹងបែរមកចំហៀងខាងមុខបាទជាងខាងមុខឬយើងខ្ទាស់វាអញ្ចឹងមកបាទហ្នឹងហើយហើយយើងកាច់មកក្រោយបាទហ្នឹងអាត្រង់ហ្នឹងកាច់ឡើងទៅលើកលនឹងកលឹះរបស់វាបាទហ្នឹងហើយរុញទៅមុខអាហ្នឹងដាក់ឡើងលើបាទអាត្រង់ដាក់ឡើងលើអាកងុកដាក់ខាងក្រៅរួចបែរទាញមកក្រោយបងប្អូនបាទហ្នឹងហើយរុញបញ្ចូលកលឹះវាហើយបាទមេដៃខ្ញុំខាងឆ្វេងចកត់ចូលកលឹះក៏ខ្ញុំយកបាទចកត់ឲ្យជាប់បាទហ្នឹងហើយចកត់មេដៃហ្នឹងឲ្យជាប់ហ្នឹងហើយយករងមកដាក់បងប្អូនហ្នឹងហើយបើដាក់2នាក់ស្រួលបើដាក់ម្នាក់ឯងរៀងយ៉ាំតិចបើយើងអត់ចេះដាក់បើចេះដាក់ដូចខ្ញុំអត់អីទេដាក់បានបងប្អូនបាទហ្នឹងហើយយើងដាក់អញ្ចឹងមកបាទរៀបចំដាក់អញ្ចឹងមករួចហើយគឺយករងបងដាក់រងមុនបាទដាក់រងទ្របវាមួយបាទរងមួយប្រឡងមួយបងប្អូនបាទហ្នឹងហើយឬក៏ខ្ញុំចាប់ដើមមូបញ្ចូលវិញបងប្អូនបាទហ្នឹងហើយយើងមូបញ្ចូលវិញមកក៏យកសោបុកបងប្អូនបាទសោបុកលេខ10ហ្នឹងក៏យើងស្រួលមូបងប្អូនបាទហ្នឹងហើយមូលដូចខ្ញុំមូលចឹងមកបាទយើងមូលចឹងមកយើងប្រឡែងចោលចេញក៏បានឲ្យវាចូលកលឹះវាបងប្អូនហ្នឹងហើយដាក់ឲ្យចូលកលឹះបកៀបវាបកៀបរបស់វាជាពីមរបស់វាហ្នឹងដាក់ទៅចូលបងប្អូនហ្នឹងហើយឬយើងកាច់មកវាធ្លាក់មកវិញបងប្អូនបាទហ្នឹងហើយកាច់ដូចខ្ញុំកាច់ចឹង4 5ដងចឹងមកបាទកាច់ប្រឡែងកាច់ប្រឡែងតែវាធ្លាក់ឬអត់បើវាធ្លាក់អាហ្នឹងត្រូវហើយបងប្អូនបាទហ្នឹងហើយអញ្ចឹងក៏ខ្ញុំរឹតបន្ថែមបន្តិចទៀតឲ្យវាជាប់បងប្អូនហ្នឹងហើយឬរឹតមិនបាច់ទប់ក៏បានហ្នឹងបងប្អូនវាទប់ស្រេចហើយបាទហ្នឹងហើយកាច់ចឹងមកបាទបាទកាច់ប្រឡែងកាច់ប្រឡែង3 4ដងធ្លាក់បាទបើវាបាក់កាច់បាត់មកទេបងប្អូនបាទអាហ្នឹងរបៀបដាក់រសយច្បាប់បងប្អូនបាទអរគុណវីដេអូខ្ញុំប៉ុណ្ណឹង។